បាទសូមគោរពជម្រាបជូនពុកម៉ែបងប្អូនអរគ្នាហើយវីដេអូមួយនេះសូមបង្ហាញតែរបៀបធ្វើមុខទេព្រោះសម្រាប់បងបងដែលចង់រៀនជាងដែលចង់រៀនថ្មីថ្មីអាចធ្វើបានបាទមុខដូចខ្ញុំធ្លាប់ជម្រាបនៅក្នុងវីដេអូរបស់ខ្ញុំមុនៗចឹងដែរយើងយកទំហំមុខទាំងស្រុងចែកជា3ឲ្យស្មើគ្នាណាឲ្យស្មើគ្នាណាពីនេះឡើងមកនេះសម្រាប់មាត់ពីឡើងមកនេះមកនេះសម្រាប់ក្តោងច្រមុះពីនេះនេះគឺសម្រាប់កំលៀតចិញ្ចើមណាបាទនឹងហើយនេះគឺខ្ញុំព្រៀងរួចអស់ហើយណាខ្ញុំព្រៀងរួចហើយប៉ុន្តែខ្ញុំទុកមួយនេះដើម្បីបង្ហាញពួកម៉ែបងប្អូនហើយព្រមឆ្លាក់អានឹងស្នែងក្របីបក់ធ្លុះបាទណានឹងហើយរបៀបធ្វើបងប្អូនចាំតាមដានមើលបងប្អូនណាបាទអូខេពុកម៉ែបងប្អូនឥឡូវមកតាមដានមើលខ្ញុំធ្វើបងប្អូនហើយផ្លែដែលខ្ញុំកំពុងតែធ្វើហ្នឹងគឺផ្លែហ្នឹងមុខមូលណាផ្លែគេហៅថាផ្លែបាល់ផ្លែបាល់ហ្នឹងមានទៅតាមលេខតាមទំហំដូចគ្នាដែរណាមានលេខ10លេខ20 20ជាង30ខ្សែអញ្ចឹងណាប៉ុន្តែហ្នឹងគឺខ្ញុំប្រើហ្នឹងគឺបន្ទាប់ពីតូចដូចជា3លេខបាទហ្នឹងហើយយើងបោះតម្រង់មុខគឺស្រួលបោះមុខធំធំស្រួលបើយើងធ្វើមុខតូចតូចយើងបោះអត់កើតទេព្រោះផ្លែនឹងបោះទៅជិតមុខអស់ណានឹងនឹងគឺព្រមហើយធ្វើពីស្នែងកបីឃ្លៀចស្នែងកបីសន្ទោគឺស្នែងកបីយើងលើកបាក់ធ្លុះហើយម្ចាស់គាត់កំងឲ្យធ្វើព្រមហើយវីដេអូមុនដំបូងពីដើមមកខ្ញុំអត់បានធ្វើឲ្យថតពីដើមទីទេព្រោះវីដេអូមួយនេះឲ្យចង់ផ្ដោតសំខាន់ទៅលើការធ្វើមុខតែមួយគត់បងបងដែលចង់រៀនឆ្លាក់ហើយអាចរៀនធ្វើមុខបានណារៀនមើលតាមនឹងទៅអាចធ្វើមុខបានហើយមិនខុសគ្នាទេធ្វើតែមុខព្រំក៏ដោយមុខព្រះធម្មតាតូចតូចក៏ដោយដូចខ្ញុំជំនាញអញ្ចឹងគឺយើងលៃវាឲ្យបាន3ឆ្នាំស្មើគ្នាណាតម្រង់មុខទាំងមូលគឺយើងលៃឲ្យបាន3ឆ្នាំស្មើគ្នាទៅហើយចាំយើងធ្វើមុខមាត់សម្រាប់មាត់បើខ្ញុំជំនាញខ្ញុំស្បធ្វើនេះជាបទពិសោធន៍របស់ខ្ញុំត្រង់កន្លែងក្រអូមមាត់ខ្ញុំអត់ទិនជ្រាកតែម្ដងទេមែនទេតែយើងជ្រាករង្វាស់មាត់ណាយើងអត់ទិនជ្រាកតែម្ដងទេឃើញខ្ញុំធ្វើនេះគឺខ្ញុំគិតថាទៅធ្វើព្រៀលព្រៀលទេពីយើងខាងក្រោមបន្ទាប់ពីចុងច្រមុះមកយើងត្រូវធ្វើកន្លែងមាត់ដល់ពីចឹងទៅខ្ញុំទុកជាក្រអូមមាត់ទេនៅពេលដែលខ្ញុំបោះរៀងមើលទៅទម្រង់សំរុំហើយទើបខ្ញុំជ្រាកមាត់ក្រោយបាទនឹងគឺដូរផ្លែចាញ់ពីផ្លែបាល់មកហើយយើងធ្វើដាក់ផ្លែយើងធម្មតាលេខនឹងផ្លែនឹងគឺផ្លែលេខ9នឹងយើងរវាស់មាត់តែយថ្មីម្ដងទៀតទៅស្អាតនឹងវីដេអូមួយនឹងគឺខ្ញុំថតយកតែមុខទេខ្ញុំធ្វើតែមុខទេព្រោះជាឱកាសក្នុងការធ្វើវីដេអូមួយដើម្បីធ្វើព្រមមកគឺព្រមអត់មានជើងមានដៃមានក្រងខ្លួនទៅគឺធ្វើតែមុខអញ្ចឹងគឺជាឱកាសដើម្បីថតជាវីដេអូដើម្បីបង្ហាញពុកម៉ែបងប្អូនដែលចង់ធ្វើមុខធ្វើមាត់ថាត្រូវធ្វើយ៉ាងម៉េចហើយមើលទៅឲ្យបានស្អាតនោះគឺមុខនឹងគឺធំក្រាន់ដែរប៉ិនកញ្ចក់ដៃប៉ិនកញ្ចក់ដៃមុខនឹងប៉ិនមីដៃដែរធំសំរុំអាចធ្វើស្រួលហើយស្អាតនឹងគឺជាស្នែងកបីនឹងគឺវាមិនសូវជាអីជាពិបាកទេបើសិនជារៀនបងប្អូនដែលក្លឹបតែខលមកហើយសួរខ្ញុំតាមខមមិនផងអីផងហ្នឹងហើយមើលទៅបងប្អូនអាចជឿថាអាចធ្វើទៅបានបើសិនជាយើងព្យាយាមបន្តិចម្ដងបន្តិចម្ដងមួយថ្ងៃបន្តិចម្ដងបន្តិចម្ដងហើយអាចធ្វើបានព្រោះយើងធ្វើអ្វីៗក៏ដោយបើសិនជាថ្មីថ្មងយើងរៀនជួបមុនដំបូងប្រកបជាវាពិបាកបន្តិចពីព្រោះមិនខុសពីខ្ញុំប្រហែលកាលពីជាង10ឆ្នាំមុនដូចគ្នាដែរនៅពេលដែលធ្វើមុនដំបូងគឺវាពិបាកហើយគ្រូប្រាប់តែមុំបាទហ្នឹងគឺរួចហើយនេះគឺរួចហើយខ្ញុំខាត់ហើយខ្ញុំលាបប្រេងលាបកំមួនទៀតទៅវាឡើងមកពណ៌ខ្មៅរលោងអញ្ចឹងហ្មង
បាទអូខេវីដេអូនេះវាចង់បង្ហាញពុកម៉ែបងប្អូនតែប៉ុណ្្នឹងទេហើយសូមជួយ share និងជួយ subscribe ផងទូជាចំណែកដឹងដើម្បីដល់បងប្អូនខ្មែរយើងដែលមាននិស័យខាងផ្នែកសិល្បៈអត់នេះបាទចង់ក្រោយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាហើយជួបតែសេចក្តីសុខចម្រើនរស់ស៊ីទូទានមានបានជួបក្រុមគ្រួសារទាំងណាមកណាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលាបាទខ្ញុំបាទរាយុនសូមអរគុណបាទសូមជម្រាបលា